ដល់ពេលបែកគ្នាតាំងរំលឹកមកចុះពីមុនអូនឯងថាស្រឡាញ់បងរហូតហ៎ឬក៏បងឯងថាស្រឡាញ់ខ្ញុំមកយោហើយជាតិក្រោយប្រាថ្នាជួបទៀតហ្នឹងហើយអញ្ចឹងកាលហ្នឹងកុហកខ្ញុំមិនមែនថាអត់ទេកាលហ្នឹងមែនតាប៉ុន្តែដល់តំណការហ្នឹងសុំច្រៀងចម្រៀងមកបត់សុំទោសដែលបងឈប់ស្រឡាញ់អូនអានេះក៏មិនដឹងមកពីអីដែរមានពេលខ្លះវាអស់ប៉ុន្តែរឿងទាំងឡាយអត់ខុសហេតុទេមិនមែនគាត់ធ្វើទេធัวទាំងឡាយកើតពីបច្ច័យមានន័យថានៅពេលដែលគាត់និយាយនឹងអាចជាពាក្យពិតចេញពីបេះដូងដ៏បរិសុទ្ធប៉ុន្តែធម្មជាតិកើតរលត់កើតរលត់អញ្ចឹងបានដើម្បីរស់នៅជាមង្គលព្រះអង្គសម្ដែងធម៌មួយដើម្បីចងក្រៀកនៅសម្ព័ន្ធភាពនឹងគឺសង្កហធម៌មិនមែនទៀមទាតែការស្រឡាញ់ជាប់ជាពាក់ឯងឃើញទេមានតែសង្កហធម៌ទេព្រោះវាជាផ្នែកនៃគុណធម៌កាលណាចម្រើនទៅកាន់តែល្អទៅការសង្គ្រោះការយោគយល់ហ្នឹងហើយយើងម្នាក់ម្នាក់ជ្រើសដៃគូចង់រកតែមនុស្សល្អគ្រប់10ចឹងមែនទេហ្នឹងហើយប៉ុន្តែតែនិយាយលេងថាបើចង់រកនារីដែលល្អឥតខ្ចោះប្រកាសជាកន្លោះមួយជីវិត